ដែលផ្ដើមដោយអក្សរប5បឬអីញោមអើញាតិញោមម៉ែឪវិញផ្ដើមដោយអក្សរប5ប5បណាញោមណាតើបទី1គឺបានន័យថាបង្កើតបាទបង្កើតបទី2បានន័យថាបង្រៀនបទី3បានន័យថាបញ្ជូនបទី4បានន័យថាបញ្ជ្រាបបទី5បានន័យថាបន្ថែមនៅញោមអើញាតិញោម5នៅបទី1បង្កើតបទី2បង្រៀនបទី3បញ្ជូនបទី4បញ្ជ្រាបបទី5បន្ថែមម៉ែឪបង្កើតម៉ែឪបង្រៀនម៉ែឪបញ្ជូនម៉ែឪបញ្ជ្រាបម៉ែឪបន្ថែមយល់ទេញោមប៉ុណ្ណឹងយល់ទេយល់ហ៎ចឹងចប់ហ្មងអើយល់ហើយចឹងគ្រប់ម៉ែគ្រប់ឪទាំងអស់ស្ថិតនៅលើអក្សរប5យ៉ាងហ្នឹងណាញោមណាបើម៉ែឪមកស្ដាប់ទាំងអស់គ្នាហ្នឹងសិតតែម៉ែសិតតែឪចឹងម៉ែឪបង្កើតម៉ែឪបង្រៀនម៉ែឪបញ្ជូនម៉ែឪបញ្ជ្រាបហើយម៉ែឪបន្ថែមចឹងញោមចាំខ្លួនឯងទី1គឺម៉ែឪបង្កើតម៉ែឪបង្កើតបានន័យថាអ្នកផ្ដល់កំណើតបើអ្នកផ្ដល់កំណើតរឿងអ្នកផ្ដល់កំណើតនេះមួយជីវិតរកបានតែម្នាក់ឲ្យគត់ញោមគឺម្ដាយយើងនឹងតែម្ដងបើអត់ម្ដាយអត់មានកន្លែងណាត្រូវមករួចទេណាញោមណាមែនទេញោមក្រាំងតាឡាត់ចឹងហីញោមអីមានកន្លែងណាត្រូវមករួចបើអត់ម៉ែយើងមានកន្លែងណាត្រូវមករួចហើយបើមានម៉ែតែមួយអត់មានឪក៏អត់មានអីត្រូវកកើតកំណើតអីដែរមែនទេយើងញោមអញ្ចឹងហៅថាម៉ែឪបង្កើតបង្កើតនេះមិនមែនបង្កើតត្រឹមតែរូបរាងកាយទេបង្កើតមកទាំងរូបធម៌បង្កើតមកទាំងនាមធម៌រូបធម៌បានន័យថាបង្កើតមករូបនាមធម៌បង្កើតតែឈ្មោះតែមើលមិនឃើញបង្កើតមករូបដូចម្ដេចគឺបង្កើតមកឲ្យមានដៃមានជើងមានមុខមានមាត់ណាមានដៃជើងមុខមាត់ដែលបង្កើតមកហើយមើលឃើញមើលឃើញញោមរាប់ពីចុងសក់រហូតឲ្យដល់ចុងជើងតើមានអីខ្លះគេសាសក់លោមារោមនក្ខាក្រចកតន្តាថ្មិញតចោស្បែកម៉ាំងសាំងសាច់នហរុសរសៃអិទ្ធិឆ្អឹងអិត្តមិញចាំងខួក្នុងឆ្អឹងលក្ខនឹងលក្ខអាការៈទាំងអស់នេះអត់មាននរណាជប់ឲ្យមានទេណាញោមណាញោមអើយញាតិញោមឮដែរនរណាអ្នកជប់ឲ្យចេញសក់អត់មានទេនរណាអ្នកជប់ឲ្យចេញភ្នែកអត់មានទេគឺកំណើតនេះកំណើតចំណុចទី1នេះគឺវិសេសជាងគេទាំងអស់តើវិសេសទាំងអស់គ្រប់កូនទាំងអស់ត្រូវចាំថាវិសេសទាំងអស់គ្មាននរណាមកជប់ឲ្យយើងទេអើបានភ្នែកបានច្រមុះបានមុខបានមាត់ បានតិចបានដៃបានជើងនេះអត់មានយាយសេមេតផង់ហ្នឹងចប់ហើយចប់ហើយកូនទាំងឡាយអត់មានទេហើយបើអត់មានកូនទាំងឡាយអាត្មាក៏អត់បានមកទេសដែរចុះបើអត់កូនផងបានណាធ្វើបុណ្យឲ្យមែនទេញោមណោះហើយបើអត់មានកូនតផង់យាយសេមហ្នឹងទេញោមញោមក៏អត់បានមកថ្ងៃនេះដែរមែនទេញោមចុះបើកូនគាត់អត់មានផងបានណាធ្វើបុណ្យឲ្យហើយបើអត់គេធ្វើបុណ្យផងបានភ្ញៀវណាមកមែនទេញោមណោះដូចគ្នាអញ្ចឹងអញ្ចឹងគាត់នាំមកនៅរូបនេះគឺសំដៅលើភ្នែកតិចចំបោះអណ្ដាតអវយវៈទាំងអស់តើអវយវៈទាំងអស់ដែលយើងមិនដឹកស្មានដល់តែគាត់ផ្ដល់ឲ្យយើងបានណាញោមណាដូចជាភ្នែកភ្នែកនេះម៉ែឪអ្នកឲ្យទេណាមិនមែនអ្នកណាអ្នកឲ្យទេណាញោមបើតាមវិជ្ជាពេទ្យតែម្ដងគេថាចង់ឲ្យកូនមានសុខភាពល្អឲ្យកូនមានខួរក្បាលឆ្លាតតើតែម្ដាយនិងឪពុកនឹងថ្នមសុខភាពទៀតនោះបើឪពុកនឹងសុខភាពល្អមិនចេះហូបស្រាមិនចេះហូបបរិយមិនចេះប្រើប្រាស់នៅគ្រឿងដែលនាំឲ្យក្តៅក្រហាយដល់សុខភាពកូននោះកូនសុខភាពល្អបានភ្នែកស្អាតបានមាត់ស្អាតបានរូបរាងស្អាតតែបើឪពុកម្ដាយនោះឧទាហរណ៍ថាឪពុកផឹកតែស្រាតើផឹកតែស្រាហើយម្ដាយវិញមិនផឹកស្រាទេប៉ុន្តែម្ដាយគាត់ហូបរបស់ទាំងប្រៃទាំងហិលទាំងល្វីងនឹងកូនមកអត់មកសំប្រកបទេនឹងតាមវិជ្ជាពេទ្យញោមណាធ្លាប់សួរគ្រូពេទ្យដឹងហ្នឹងមែនទេញោមណោះបើគឺកូនអត់សូវឆ្លាតបើអត់សូវឆ្លាតហើយមួយទៀតអវយវៈហ្នឹងក៏អញ្ចឹងដែរយើងគិតពីកម្មផលនឹងផងយើងគិតពីលោកទាំងពីរនឹងផងពេលខ្លះកូននឹងមកអត់គ្រប់ខែបានតែ7ខែត្រូវចិញ្ចឹមក្នុងកែវរស់ស្ទើងងាប់ងាប់ស្ទើរស់រស់ស្ទើងងាប់ងាប់ស្ទើរស់អាហ្នឹងបើតាមវិជ្ជាពេទ្យថាមកពីម៉ែឪអត់មានរក្សាសុខភាពឲ្យល្អអត់ចេះថ្នមសុខភាពបានកូនមកអវយវៈអត់សូវល្អឃើញទេញាតិញោមយើងនិយាយកម្មផលវាកម្មមិនប៉ុន្តែអាស្រ័យលោកទាំងពីរហ្នឹងទៀតព្រោះកម្មផលអាស្រ័យបច្ចុប្បន្នភាពបច្ចុប្បន្នភាពនេះកម្មផលឲ្យមកហើយតែបច្ចុប្បន្នភាពនេះគាត់ធ្វើដែរសំរុំមកទៅហើយតាមដំណើរមែនទេញោមញាតិញោមអាហ្នឹងរឿងក្បួនពេទ្យគេថាអញ្ចឹងមែនទេញោមណាពេទ្យគេថាអញ្ចឹងចឹងមុំបានមួយមួយហ្នឹងថ្នមរក្សាថ្នាក់ថ្នមណាស់សុខភាពរបស់ម្ដាយនិងឪពុកទើបបានកូនមកឆ្លាតតើឆ្លាតហើយតែមិនសូវឆ្លាតរៀនមិនសូវចេះកោសិការបស់ម្ដាយឪពុកហ្នឹងមិនបានថ្នមសុខភាពល្អហើយជំនាន់ញោមកាលពីមុនអត់ខ្វល់អីសំខាន់ឲ្យតែកើតមករស់ប៉ុន្តែកាលមុនក៏មិនសាហាវដល់ឥឡូវដែរមែនទេញោមណោះយ៉ាងច្រើនស្រាស្រាសមួយកែវបើមិនចឹងស្រាថ្នាំមកកុំឲ្យឈឺតសៃមែនទេញាតិញោមកុំឲ្យឈឺតសៃតសងដល់ប៉ុណ្ណឹងឯងហើយក៏ទៅធ្វើការលីពុនអីចឹងទៅតាមដំណើររបស់ញាតិញោមចឹងទៅប៉ុន្តែឥឡូវនេះមិនមែនមួយកែវទេមួយកេះវាដូរអាកែវចេញវាថែមអាកេះមកវិញណាហើយដល់អញ្ចឹងទៅកូនយើងមកអត់សូវឆ្លាតអាស្រ័យមេជីវិតណាអានឹងបើតាមជីវវិទ្យាថាអញ្ចឹងណាញោមណាអាស្រ័យមេជីវិតរបស់ឪពុកនឹងដែរកូនអត់សូវឆ្លាតហើយដល់អត់សូវឆ្លាត រៀងវគ្គវគ្គរៀងភ័ន្តភ័ន្តរៀងវែងវែងមិនកូនខ្លះគេរៀនឆ្លាតកូនគាត់រៀនអត់ឆ្លាតអាហ្នឹងអតីតមកផ្សំមួយបច្ចុប្បន្នហ្នឹងហ្មងមែនទេញាតិញោមញោមញាតិញោមដែលដឹងរឿងអាជាតិសតុហ៎ដែលដឹងហ៎អាចារ្យជួយហើយកដាស់ឲ្យហ្នឹងបែកនេះដែលដឹងរឿងអាជាតិសតុហ៎អាជាតិសតុតាមកម្មបច្ច័យពីអតីតមកអាជាតិសតុត្រូវបានសម្រេចធម៌ណាញោមញាតិញោមអាជាតិសតុស្គាល់ទេដែលឮលោកទេហ៎កូនណាអាជាតិសតុកូនតផងកូនណាកូនប្របាទពំពិសាហើយអាជាតិសតុសន្សំបុណ្យច្រើនណាស់ណាញោមពីអតីតមកត្រូវជាតិហ្នឹងត្រូវបានសម្រេចធម៌ជួបព្រះហ្នឹងហ្មងតែអតីតបុណ្យហុចឲ្យអ្នកវាផ្សំបច្ចុប្បន្នហ្នឹងមកសែបគប់ទេវទត្តឃើញទេឃើញផ្សំគ្នាញាតិញោមទីបំផុតកម្មនៅបច្ចុប្បន្នអូសអាជាតិសតុបានទៅធ្លាក់នរកញោមឃើញទេចឹងយើងមិនមែនគិតតែអតីតហ្នឹងវាគ្រាន់បើឲ្យមកបច្ចុប្បន្នអត់ធ្វើទេអតីតត្រូវមានលុយហើយសំហើយនៅតែមិនបន្តិចទេដឹងlàឡើងអ្នកធំហ្មងឡើងអ្នកមានហ្មងតែអាមិនបន្តិចនេះដល់ពេលវគ្គយើងអាមិនបន្តិចបច្ចុប្បន្ននេះសែបគប់ខុសអន្តរាយខ្ទេចគ្មានសល់ណាញោមណាមិនមិនកណាក្តៅពេកមែនបើលោកក្តៅដែរណាមិនផងចំណែនគ្នាយើងគិតមើលញាតិញោមមកចឹងអតីតវាផ្សំបច្ចុប្បន្នបើអតីតហុចបុណ្យឲ្យតែបច្ចុប្បន្នបើមិនសែបគប់ទេវទត្តអាជាតិសតុទៅទេវលោកបាត់ហើយហើយមកបានមគ្គបានផលទៀតណាញាតិញោមតែសែបគប់ខុសអញ្ចឹងដូចគ្នាកូនយើងដែលមកចាប់កំណើតអតីតកាលជាកូនដែលល្អហើយត្រូវបានមុខមាត់ស្អាតតែគ្រឿងផ្សំបច្ចុប្បន្នឪពុកម្ដាយមិនបានថ្នាក់ថ្នមល្អចេញមកច្រមុះកពិតចេញមកភ្នែកសលាវចេញមកដៃកងែងឃើញទេឃើញផ្សំទេដោយសារអីម្ដាយសុខភាពអត់ល្អអត់ថ្នមសុខភាពឪពុកសុខភាពអត់ល្អអត់ថ្នមសុខភាពហើយបញ្ញាក៏ខ្សោយបញ្ញាខ្សោយមួយទៀតផ្សំនឹងអវយវៈអត់គ្រប់ឃើញឃើញពិបាកហ៎ញាតិញោមញាតិញោមមើលមកថ្មនេះគាត់រៀបតែគាត់ទេមើលមកថ្មយល់ទេយល់ថ្មនិយាយហ៎ចឹងបងស្រីស្រីបងប្រុសប្រុសឬប្អូនស្រីប្អូនប្រុសដែលចង់បានកូនល្អថ្នមសុខភាពសិនទៅបើប្តីផឹកប្រាប់ប្តីណាតប៉ែចង់ឲ្យកូនសុខភាពល្អកុំផឹកណាមកកំប៉ុងបានទេកុំលេងម្ដងមកកេះអាហ្នឹងសុខភាពកូនអត់ល្អហើយបញ្ញាអត់ឆ្លាតញាតិញោមអត់ឆ្លាតញាតិញោមមិនជឿទៅសួរពេទ្យទៅគេលោកថាអាត្មានិយាយមិនត្រូវសួរពេទ្យទៅហ្នឹងណាញាតិញោមណាណាញោមណាមុនទេសហ្នឹងគេសួរពេទ្យអស់ហើយបានគេទេសនោះនិយាយចឹងហ្មងទៅកុំតែអត់ដែលមានកូនមកគ្រាប់ឬក៏ចេះគេសួរពេទ្យអស់ហើយទេសមង្គលការចឹងដែរមិនដែលការទេក៏ដឹងមិនគេសួរអ្នកការហើយអស់ហើយបាទគេមកទេសនោះណែបើរឿងព្រះមិនសួរអ្នកណាទេអាត្មាអានសភៅបើដល់បើរឿងបច្ចុប្បន្នអាត្មាដល់សួរគេណាមែននិយាយមែនណាញោមហើយអ្នកសឹកទៅហ្នឹងក៏អត់រួចខ្លួនដែរក៏អាត្មាសួរដែរសឹកស្រួលមិនស្រួលបើគេថាមិនស្រួលទេអត់អត់ចង់បើគេថាអឺស្រួលណាស់អឺហ្នឹងគិតគិតគ្នាសិនយើងសួរអាចារ្យចាបានគេដឹងធ្លាប់បួសណាញាតិញោមណាចឹងដូចគ្នាបង្កើតនេះណាបើមិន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 ផ្សំឲ្យល្អទេអត់បានកូនឆ្លាតទេអត់បានកូនល្អទេមែនទេញាតិញោមដូចអាត្មានិយាយខ្លួនឯងតិចចុះសុខភាពមិនល្អទេកើតមកមានតែម្ដាយគ្មានឪពុកទេតើហើយសុខភាពអត់ល្អទេតបៅពេញនឹងគ្មានសល់អូសិតតកមលំបោះទាំងអស់បាននិយាយទួតអាត្មាតា ទៅណារុយតាមមកកជើមកកជើចុះបើក្បាលអត់ដុះសក់ផងណាសើតបៅកែងដៃក៏អញ្ចឹងអាកែងដៃនេះអាចជង្គង់ក៏អញ្ចឹងអាកាប៉េះគូតក៏អញ្ចឹងទាំងអស់មានសល់នេះអានេះក៏សល់ស្នាមនៅរាល់ថ្ងៃដោយសារអាកាលមុនហ្នឹងវាតពេកផងវាកឆេះកឆោះអឺអាក្រក់លែងនិយាយមិននឹកស្មានមកអីស្អាតម្លឹងម្លឹងនេះអួតមួយលេងតាន់ក្តៅបើអាហ្នឹងអញ្ចឹងហ่าដល់ពេលយើងគិតមើលវិភាគទៅលើបញ្ហាហ្នឹងពេលខ្លះវាផ្សំខ្វះការថែទាំខ្វះការផ្ដល់ភាពកក់ក្ដៅរវាងឪពុកនិងម្ដាយយើងក៏មកមិនសូវសមប្រកបណាសុខភាពមិនសូវល្អប៉ុន្តែនៅពេលដែលយើងបានមកដល់ពេលនេះអ្វីត្បិតថាមិនល្អដូចកូនគេអ្នកធូធាតែឱកាសយើងរៀនបានអាត្មាគិតថាខួរក្បាលអ្នកមាននិងខួរក្បាលអ្នកក្របើប្រឹងរៀនចេះដូចគ្នាមែនណាយាយញោមបងបងប្អូនប្អូនសកលអាត្មាប្អូនអាត្មាកុំអាលអស់សង្ឃឹមខួរក្បាលដូចគ្នាអ្នកឯងកូនមហាសេដ្ឋីកូនអ្នកមុខមន្ត្រីធំដុំខួរក្បាលប៉ុណ្ណតែអ្នកក្រដែរទេបើអ្នកឯងខំ10ខ្ញុំខំ9បើអ្នកឯងឈប់ខំខ្ញុំនៅតែខំមក9នឹងទៀតថ្ងៃមុខខ្ញុំនឹងឈ្នះអ្នកឯងហើយអញ្ចឹងកុំអស់សង្ឃឹមមែនទេញាតិញោមហើយចំណេះដឹងអត់មានពិបាកទេឲ្យតែខំការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតយល់ទេញាតិញោមការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមដោយចិត្តនឹកគិតនេះអានឹកគិតចង់ឲ្យដូចគេចង់ឲ្យមានដូចគេចង់ឲ្យចេះដូចគេនឹកឲ្យគិតនឹងមិនដែលសម្រេចទេមែនទេញោមណោះណាញោមក្រាំងតឡាត់ឥឡូវនឹកឲ្យគិតសម្រេចមិនតល់តែសម្រេចដោយការព្យាយាមតើព្យាយាមចូលមកបួស3 10ឆ្នាំណាអាត្មាប្រឹងគ្មានសល់ឆ្នាំណាមួយទេអត់ខាតទេបួសផ្លេតចូលរៀនធម្មៈរៀនធម្មៈចាប់ត្រីចាប់តូលចាប់ឯកអាត្មាដើរទេសពេជ្រភូមិហើយណាចូលមកសាលាបាលីចាប់សាលាបាលីចូលទៅបញ្ញាចាប់បញ្ញាចូលអនុបណ្ឌិតចាប់អនុបណ្ឌិតចូលបណ្ឌិតអត់មានខាតឆ្នាំណាមួយខាតតែពេលវះចកេះមួយឆ្នាំទេញោមដោយសារអកុសលកម្មវាចកេះយើងមិនស្រួលប៉ុន្តែឥឡូវនៅតែរៀនទៀតបាទអញ្ចឹងបានន័យថាកូនអ្នកមានខំបណ្ណាកូនអ្នកក្រខំគង់ចេះដូចតែគ្នាណាមែនទេញោមណោះហើយយើងក៏មានវិបដិសេរីធ្វើម៉េចយើងក្ររៀនចេះអត់ទេឲ្យតែរៀនចេះហើយញោមខ្លាចមិនរៀនតាមែនទេញោមញោមញោមចឹងហើយបានសពថ្ងៃនេះណាម៉ែនិងឪមិនចេះទេតែម៉ែនិងឪខំប្រឹងធ្វើការណារលុយណាឲ្យកូនឯងប្រឹងរៀនឲ្យចេះអ្នកកូនទាំងឡាយគួរស្ដាប់ត្រង់ហ្នឹងបើម៉ែឪរៀនបានខ្ពស់ដោយសារជីវភាពគាត់វាមិនល្អចាំម៉ែឪសុកចិត្តយកខ្លួនប្រានទៅពាំងភ្នំពាំងខ្យល់ពាំងក្តៅអីដើម្បីរកទៅត្រុកឲ្យកូនឯងរៀនក្រែងកូនឯងតែរៀនមកមុខរឿងអីរៀនកើតមែនទេញាតិញោមយើងវិភាគមើលរៀនមកមុខរៀនកើតគាត់តែរៀនសោះលោកកូនចៅអាត្មានៅវត្តចឹងនេះណានៅព្រះអង្គសំណាងម៉ែឪលែងខ្វល់មកនៅវត្តបាយឆាន់ស្រាប់ជពោប្រើស្រាប់ហើយបំពោះនេះឲ្យសបុតបួសមិញហ្នឹងបំពោះ65អង្គហ្នឹងអាត្មាអ្នកចេញតាវត្តអ្នកចេញតាមិនឲ្យម៉ែឪអ្នកចេញឯណាហើយនឹងញាតិញោមតាទាំងអស់គ្នារួមគ្នាបំពោះតាហើយព្រះអង្គមិនរៀនទៀតបើព្រះអង្គមិនចេះព្រះអង្គមិនខំអាហ្នឹងត្រឡប់ទៅផ្ទះវិញទៅទៅមកផ្លូវណាទៅផ្លូវហ្នឹងវិញទៅពួកមានឲ្យពិបាកអីក៏ប្រឹងហ្នឹងហើយកុំតូចចិត្តអើកូនអ្នកក្រកូនកព្រាអត់ទេពាក្យហ្នឹងហួសសេរីហើយព្រោះចូលមកកន្លែងស្រួលហើយមិនប្រឹងខ្លួនឯងផងមែនទេញាតិញោមអញ្ចឹងការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកពងើយផ្សងការពិតទោះខ្សែជីវិតក៏ឥតបានសុខ សត្វមរឹករស់នៅពីពេញព្រៃឯសត្វរាជសីដេកសមុទ្រតើមរឹកឯណាមកបោសម្រុកដើម្បីបញ្ចុកក្នុងមាត់រាជសីដេកចាំមកមួយថ្ងៃវាបន់មកជួបរាជសី1000ដងនោះសត្វមរឹកនោះទៅជួបងំចេះរឿងអីវាមកបោចូលមាត់រាជសីមែនទេញោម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 មែនទេអត់រឿងអីដែលឲ្យវាមកបោចូលមាត់ហ្នឹងវាងាប់ចុះបើយើងនៅតែស្ងៀមផ្សងការពិតសុំឲ្យខ្ញុំបានដូចការទាយមកថាទាយទៅខ្ញុំមានណាឥឡូវសុំឲ្យការពិតកើតមានតែអត់ប្រឹងផងមានតាមណាអត់ប្រឹងផងចេះតាមណាណាញោមណាណាញោមណាចឹងអត់មានអីពិបាកទេអាហ្នឹងគឺកើតមានអាស្រ័យការព្យាយាមប៉ុណ្ណោះមែនមែនញាតិញោមចុះយើង18 19 20 21នេះយើងគិតតែមិនប្រងឲ្យឡើងអុកញ៉ាភ្លាមហ្មងហ៎វាអត់ទៅអត់រួចសំបីតែរុក្ខជាតិដែលយើងបខំវាដែលដាក់ថ្នាំក៏រស់អត់យូរដែរណាធ្លាប់ដាំ3ឆ្នាំ5ឆ្នាំផ្លែឥឡូវបខំតែ1ឆ្នាំតឹងឲ្យផ្លែ1ឆ្នាំ5ដងនោះអត់យូរទេតិចទៀតងាប់ឲ្យដើមណាដូចគ្នាមនុស្សចឹងដែរទៅ18 19អត់ប្រងអត់គិតប្រឹងទេប៉ុន្តែទៅមើលគេអាយុ30ចុះមិនបានគេខ្លាយជាអ្នកមានហើយណមិនបានគេខ្លាយជាអ្នកធំហើយណគេអាយុ40 50គេខំប្រឹងមកកកហើយណាញោមណានេះគ្រាន់តែប្រាប់ទេអសបទី1ហៅតែបកើតអញ្ចឹងបកើតឲ្យឃើញរូបឥឡូវឃើញហើយឃើញរូបហើយញោមមើលឃើញអាត្មាទេឃើញហ៎នរណាអ្នកឲ្យឃើញអាត្មាហ្នឹងមិនភ្នែកទេម៉ែឪញោមអ្នកឲ្យឃើញបើម៉ែឪអ្នកឲ្យភ្នែកមកមិនអញ្ចឹងឯងញាតិញោមចេះអាត្មាឃើញញោមហ៎ឃើញនរណាអ្នកឲ្យអាត្មាឃើញញោមម៉ែអាត្មាឪអាត្មាដែរណាចេះញោមស្ដាប់ឮសលេងអាត្មាទេចេះនរណាអ្នកឲ្យមាត់អាត្មាមកម៉ែអាត្មាឪអាត្មាដែរហ្នឹងមែនទេញាតិញោមចឹងមាត់នេះគាត់ឲ្យមកភ្នែកនេះគាត់ឲ្យមកត្រចៀកនេះគាត់ឲ្យមកដៃនេះគាត់ឲ្យមកជើងនេះគាត់ឲ្យមកបើគាត់ឲ្យមកទាំងអស់មិនត្រូវយករបស់នឹងយកទៅតបគាត់ដោយអកុសលធម៌ទេមែនទេញោមឲ្យភ្នែកមកមកព្រមមើលមើលគាត់សម្រានពុកកើតមិនកើតឲ្យភ្នែកមកមិនព្រមមើលគាត់រាល់ថ្ងៃនឹងល្ងាក៏ក្តៅឲ្យភ្នែកមកមិនព្រមមើលគាត់អាវមានពាក់អត់ខោមានស្លៀកអត់ចាប់ឲ្យភ្នែកមកយកសម្លក់គាត់ហ្មងប៉ិនគ្រាប់ពោតពោតមានធំណាស់ពោតតូចតូចហ្នឹងបាទសម្លក់ភ្នែកប៉ិនគ្រាប់អាគ្រាប់ឡានធំធំអាហ្នឹងបានធំអាប៉ិនគ្រាប់ពោតហ្នឹងមើលមិនចង់ឃើញយើងទៀតណាញាតិញោមឲ្យមាត់មកនិយាយមួយម៉ាត់វាដាក់មកឯងវិញចង់10ម៉ាត់ហើយវាដាក់ចឹងវាទ្រាំជើងដាក់ឯងទៀតណាមែនទេញាតិញោមណាអាតមាត់មិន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 សូវខ្លាំងហ្មងបើខ្លាំងអាទ្រាំជើងនឹងហ្មងមែនទេញោមណាណាញោមណាហើយហើយមាត់បានពីយើងសោះលេងលេងដាក់អានេះបើយើងនិយាយថាអឺមេអំបៅកើតពីអីកើតពីតកៅហើយមកដៀលតកៅវិញអាចឹងតាបានកើតតកៅអត់ស្លាប់គេណាអញ្ចឹងតាឃើញទេតែមកដៀលតកៅវិញមិនកើតមិនចឹងឯងញោមហ៎ក្រែងមេអំបៅឯងកើតមកពីតកៅហើយដល់ពេលឃើញតកៅមកដៀលតកៅដូចគ្នាកើតចេញពីម៉ែដល់ទីបំផុតមកដៀលម៉ែម៉ែឯងអញ្ចឹងតាបានក្រម៉ែឯងអញ្ចឹងឯតាបានចាញ់បោកគេម៉ែឯងអញ្ចឹងឯតាបានបានបានវេទនាណាស់អត់ត្រូវទេណាញោមណាប៉ុន្តែនិយាយនេះនិយាយបានម៉ែល្អឪល្អដែរទេណាបើចំម៉ែខ្លះពិបាកនិយាយគ្នាដែរនោះមានខូចដែរនោះម៉ែខ្លះហ្នឹងនោះម្ដុំនោះម៉ែម្ដុំនោះខូចណាស់ខូចដែរហ្នឹងណាហើយសំគេស្ដីឲ្យមែនហ្នឹងបងស្រីម្នាក់គ្រាន់តែយករឿងមកទូលពិតអាត្មាតាំងពីម៉ោង10ព្រឹករហូតដល់អាត្មាឆាន់ហើយម៉ោង1បានឈប់និយាយគាត់អត់ទៅផ្ទះវិញគាត់សុំឲ្យដេចគុណជួយឲ្យយោបល់ឥឡូវបើឯងនិយាយអស់នៅភ្នំពេញតែអត់ប្រាប់កន្លែងទេព្រោះយាយនឹងស្ដាប់អាត្មាទេសរាល់ថ្ងៃ កូន6នាក់ញោមកូន6នាក់ដល់ពេលកូននឹងលក់ដីបានលុយគាត់ថាលុយយកមកទុកម៉ែមកដាក់កុងធនាគារមួយម៉ែមកហើយអាបងបងគេពុះដីលោដីអីហ្នឹងយើងដាក់មួយគេទៅវិនិយោគមួយគេទៅហើយចំណេញបានប្រមាណបានប្រមាណចាំម៉ែហ្នឹងអ្នកចេញឲ្យដល់ពេលដាក់ទៅគាត់យកអាលុយហ្នឹងមិនមែនយកទៅវិនិយោគគាត់យកអាលុយហ្នឹងទៅឲ្យអាកូនពៅគាត់មួយទៀតអាកូនពៅហ្នឹងយកលុយហ្នឹងគេទៅយកគប់ជេរដីបន្តទៀតនេះចាំជាបាត់អត់ឃើញបានចុងបានដើមអីចិត្តតែសួរសួរចុះសួរឡើងស្អីក៏អត់ស្អីក៏អត់ហើយគាត់ទៅរកពីណាបើគាត់យកទៅឲ្យកូនពៅគាត់បាត់ហើយណា18000យកឲ្យបាត់ហើយណាតើហើយអាកូនពៅហ្នឹងស្រឡាញ់ជាងគេហើយដល់អាគាត់នេះគាត់កូនទី4នេះអត់សូវស្រឡាញ់ហ្មងទេព្រោះមេម៉ាយផងកូនមួយផងអត់មានស្អីទេមានទ្រព្យសម្បត្តិប៉ុណ្ណឹងយកលក់ដីដាច់យកទៅឲ្យម៉ែម៉ែទៅឲ្យអាកូនពៅកូនពៅគេថាគ្មានអីសងទេឥឡូវកូវីដហើយសេដ្ឋកិច្ចធ្លាក់ចុះទៀតគ្មានអីទេឥឡូវឲ្យជួយឲ្យម៉ែឯងជួយនិយាយទៅកាត់ដីម៉ែឯងសងគាត់ណែឃើញទេញោមដល់កាត់ដីសងគាត់ដីកាត់ឲ្យក្បាល5បដោយ20ដីឡូតម្លៃប៉ុណ្ណឹងធ្វើឯកសារផ្ដិតអីគ្នាអស់តបងប្អូនគាត់ម៉ែឪគាត់ហ្នឹងតែអាប្លង់រឹងអត់ឲ្យណែវាអញ្ចឹងហ៎តើប្លង់រឹងមិនឲ្យថ្ងៃក្រោយកុនដីយកអាដីហ្នឹងយកលក់យកលក់អាបោះកូននេះថាឲ្យហ្នឹងយកលក់ទៅចែកអាកូនពៅអាកូនកដាលអស់ទៀតទៅហើយគាត់នេះគាត់កាន់អាប្លង់អាគប់ពីផ្ដិតមេដៃឲ្យមកហ្នឹងដីអញដីអញដល់ថ្ងៃក្រោយឃើញគេធ្វើលបងគាត់អត់ព្រមប្រាប់គាត់អត់ប្រាប់តែលក់បាត់មិនបាត់ទេអត់ប្រាប់គាត់លក់ឲ្យគាត់ធ្វើបង្អើយតែកូនចៅគ្នាគាត់គាត់អត់និយាយគាត់ឆ្ងល់តែមិនបានដីគាត់មកធ្វើលបងគាត់សួរតែខ្ញុំទិញទិញពីណាទិញពីឈ្មោះនេះឈ្មោះម៉ែគាត់ហើយដល់ឥឡូវទៅសួរម៉ែម៉ែលុយទៅណាលុយអញឲ្យទៅនោះទៅនោះអស់ហើយគេថាយកទៅវិនិយោគមិនមិនចាំអញសងមកដល់ពេលនេះគាត់ថា6 10ឆ្នាំហើយណាញោម6 10ឆ្នាំហើយដែលគាត់វិនិយោគជាមួយរហូតមកដល់លេសកូវីដអីអីរហូតសពគ្រប់មកដល់ពេលហ្នឹងលក់ខ្ទេចហ្នឹងណាបាត់ទាំងចុងបាត់ទាំងដើមបាត់ទាំងអស់ហើយដល់ពេលចុងក្រោយគាត់ថាកូនឯងមួយហ្នឹងណាមិនកតញ្ញូទេមើងងាយម៉ែណាមើងងាយឪណាចាញ់អានោះចាញ់អានោះបាទអាត្មាដីចុះម៉ែក៏ខូចម៉េះលោកឲ្យលោកយកបោះគ្នាហើយទៅថាគ្នាអាកតញ្ញូទៀតញោមគេទៅរឿងខ្លះវាដូចមិនតំណងសោះហើយម៉ែទៅអញ្ចឹងដែរមែនទេញាតិញោមញាតិញោមអត់ទៅនៅផ្ទះជួលឲ្យម៉ែមួយខែបាន700អត់ផ្ទះនៅទេម៉ែឲ្យទៅនៅហ្នឹងមើលផ្ទះជួលម៉ែឪហ្នឹងនៅពេញហ្នឹងអាលើអាក្រម700តាមមួយរៀលអត់ឲ្យគ្នាផងចាញ់ឲ្យនៅផ្ទះហើយទាលុយអីទៀតណាគាត់ថាផ្ទះហ្នឹងផ្ទះគាត់អត់មិនទាលុយអីទៀតអញក្រែងឲ្យនៅផ្ទះហ្នឹងហើយឲ្យជួយមើលក្រែងនៅហ្នឹងអញអត់យកលុយផងនេះហើយម៉ែបកើតចឹងមកម៉ែម៉ាក់ម៉ាក់ហ្នឹងសំគេកំហកឲ្យហើយកុំខឹងគេមានអីពៅមានអីពៅអាកដាលអត់អាណាក្រអត់ស្រឡាញ់ស្រឡាញ់អាមានហ្នឹងអាហ្នឹងស្អីយ៉ាប់អីយាយអូយាយអូយាយកូន6នាក់ស្រឡាញ់តែស្រឡាញ់តែ5អាមួយតត់គ្នាចោលអាហ្នឹងជាបើហើយដល់ជាបើចាប់ផ្ដើមស្រឡាញ់កូនអត់ស្មោះយាយយាយម្ដុំនេះតាមមើលម៉ូសស្មោះអស់សស្មើអស់មែនទេញោមស្មើហ៎ជួយលឺស្មើហ៎ស្មើហើយហ្នឹងហើយជួយចាំគ្នាបើកុំណាញោមកូន5 6នាក់ញោមស្រឡាញ់កូនឲ្យស្មើទៅស្មើជឿអត់ឆ្លោះគ្នាទេកូនដែលឆ្លោះគ្នាដោយសាររឿងម៉ែស្រឡាញ់មិនស្មើគ្នានឹងហ្មងណាញោមទៅបានបណ្ដាលឲ្យកូនឆ្លោះគ្នាអាហ្នឹងក៏មកបន្ទោសកូនមិនបានឆ្លោះគ្នាមកពីម៉ែហើយឪហ្នឹងកាន់ជើងកូននេះជាងកូននោះចឹងឯង ហើយបងប្អូនដែលស្រឡាញ់គ្នាខ្លាំងបំផុតគឺបងប្អូនដែលមិនទាន់ការអត់តាន់មានប្តីមានប្រពន្ធស្រឡាញ់គ្នាណាតែគេមានប្តីមានប្រពន្ធរៀងខ្លួនហើយអាស្រឡាញ់បងប្អូននឹងធូរបន្តិចហើយណាញោមណាកុំទាដូចមុនធូរហើយគេមានប្តីគេដែរគេមានប្រពន្ធគេដែរមែនមែនញោមមែនមែនអត់ហើយម៉ែក៏រៀងធូរដែរណាគេមានប្តីគេដែរណាកុំគិតថាចាំមិនកាំងការប្តីឲ្យលែងសូវស្រឡាញ់អញមែនទេគេរកស៊ីគេដែរគេហត់គេដែរណាមែនទេញាតិញោមតែយ៉ាងណាអាត្មាគិតថាកុំស្រឡាញ់មួយស្អប់មួយឲ្យស្មើគ្នាហើយអាសាហៅគ្នាមកពីគ្រោះបើសាច់ថ្លៃមិនឲ្យដឹងមិនឲ្យពីគ្រោះក៏ហើយចោះហៅថាបកើតមកនិយាយគ្នាទៅកុំឲ្យឆ្លោះគ្នាបងប្អូន5 6នាក់ទេហើយបើ5 6ឆ្លោះគ្នាទៀតអានឹងចប់ហើយមែនទេញោមចៅចឹងដែរណាយាយកុំស្រឡាញ់ចៅមួយស្អប់ចៅមួយនិយាយគ្នាហើយនេះផ្ដាំមកហើយព្រោះមានយាយខ្លះខូចយាយយាយតាតាមិនសូវអីទេប្រុសគ្នាយើងបើកូនតែយាយហ្នឹងហ្មងអាទៅវត្តកាត់បង្អែមសល់តែមួយក៏ទុកកប៉ៅដែរគឺផ្ញើណាណាចៅណាណាចៅសំណប់គាត់តែឯងចៅដែរដែលបានស្អីតែចៅគាត់តែសំណប់ហ្នឹងមានលុយអាគេជូនចូលឆ្នាំក៏ល្បិចឲ្យអាចៅសំណប់ហ្នឹងដែរអាអត់សំណប់គ្មានដែលឲ្យទេអឺអូយាយខ្លះខូចណាស់នំដុំហ្នឹងនំនេះអត់ទេប៉ុន្តែនិយាយហើយអាណិតតែចៅតិចទៅណាចៅឡើងមកកកោកយាយខ្លះគ្រាន់តែចៅ5 10នាក់ហើយយ៉ាងតិចគាត់មកស្រឡាញ់តែមួយ5 10នាក់ឡើងបិចនេះឲ្យលាក់លៀមតាមស្រួលឲ្យហើយឃើញចៅនោះហូតយកតុកអានោះបងឃើញគេឃើញហូតយកតុកកុំឲ្យគេឃើញអានោះចំណែនឡើយនឹងមែនយាយខ្លះខូចចឹងហ្មងប៉ិនមែនយាយសេមទេណានឹងនិយាយគ្នាហើយមិនមែននិយាយសេមទេបាទនេះសុំផ្ដាំថ្ងៃញោមនៅពេលដែលចៅដែលយើងស្អប់នេះគេធំធាត់គេចេះដឹងគេរៀនសូត្រខ្ពង់ខ្ពស់គេលយដែរណាដល់យើងមានបញ្ហាយើងទេប្រាប់ចៅហ្នឹងថាចុះយាយឯងមិនទេប្រាប់អាចៅសំណប់យាយឯងទៅយាយខ្ញុំនេះរវល់ណាចៅសំណប់នោះនេះតែចេញពាក្យប៉ុណ្ណេះមកចាប់ផ្ដើមឈឺចាប់ណាញោមណាចឹងកុំបើចៅទាំងអស់ហ្មងញោមអាត្មាលោកសង្ឃក៏ចឹងដែរ300ផ្លាយបើថាញោមប្រគេនខារបៅតែមកកេះយកទៅចែកមិនគ្រាន់អាត្មាយកទុកសិនមិនឲ្យសោះហ្មងមែននិយាយមែនចាឥឡូវមកកេះប្រហែលកំប៉ុងញោមឲ្យលោក300ផ្លាយចែកគ្រាន់ណាចឹងកុំឲ្យទៅមកស្អប់ទាំងអស់គ្នាហ្មងដល់ញោមនោះយកបាកាសមកយកខារបៅយកអីមកបាន30 40កេះអឺចែកម្ដងយើងប្រឡែងម្ដងប្រឡែងឈុចអស់លីងឲ្យវាស្មើគ្នាហើយបើញោមប្រវត្តិណាបច្ច័យ4ឧទាហរណ៍ណា320ចែក4ខ្លះញោមកណាប្រគេន20ម៉ឺនទុកក្រែងចាត់ចែងប្រសង់ហើយ20ម៉ឺនចែកគ្នាប្រហែលអ្នកអស់ញោមចែកគ្រាន់ណាអត់ទេដល់បាននេះ20ម៉ឺននោះ10ម៉ឺននេះ5ម៉ឺនផ្សំចូលគ្នាមើលទៅដូចបាន4លានហើយប្រឡែងចេញម្ដងម្នាក់ម៉ឺនសល់ប្រហែលបុកជាមួយចង្ហាន់អស់កម្លីងអាហ្នឹងប្រាប់គ្រូប្រាប់ឲ្យហើយថាអត់មានចំណែនគ្នាទេណាផ្សំគ្នាទេហើយបើអត់មានទេយកមកបុកចូលចង្ហាន់ត្មងទៅ30 40ម៉ឺនហ្នឹងឆាន់ទាំងអស់គ្នាស្មើគ្នាអត់មានណាបានតិចបានច្រើនទេហើយរកចំណែនមិនឃើញញោមមែនទេញាតិញោមហើយបើយកម្នាក់មួយមកអោបតសោបអឺនេនល្អនេនមកចិត្តគ្រូចាំមើលនេនកាលវិញហ្នឹងគេថាម៉េចហើយញាតិញោមសាវិភាគមើលមែនកូនទេប៉ុន្តែកូនសិស្សក៏អញ្ចឹងដែរណាញាតិញោម អូធ្វើម៉េចឯងលោកនេននោះគេសំណប់ចិត្តរបស់គ្រូហើយនោះលោកនេនណាយើងមិនបាច់ប្រឹងមិនបាច់អីទេទោះប្រឹងក៏មិនល្អដូចលោកនេននោះដែរឃើញទេញោមហើយដល់ហៅប្រើឲ្យធ្វើការឲ្យបោះដីជប្រើលោកនេនសំណប់នោះឲ្យបោះទៅណែឃើញទេញាតិញោមឃើញឃើញបបាក់ស្ដាប់ទេចឹងអត់ទេស្អប់ស្អប់អត់ទាំងអស់តែបើស្រឡាញ់ស្រឡាញ់អត់ទាំងអស់ហើយអត់មានចំណែនគ្នាទេញាតិញោមអត់មានចំណែនគ្នាទេចៅញោមក៏ដូចគ្នាដែរអារម្មណ៍ញាតិញោមអារម្មណ៍ក្មេងខុសខុសខុសពីមនុស្សចាស់ណាមែនទេញាតិញោមញោមអើយអើញាតិញោមយល់អត់យល់ហើយនេះចង់បញ្ជាក់យើងជាប់មាត់វែងតិចអាបកើតហ្នឹងឲ្យ5បនោះប៉ុណ្ណឹងណាញោមណោះចូលបទី2។